ឲ្យបានដល់ផ្ទះក៏មានដែរអញ្ចឹងប្រាប់ហើយប្រាប់ទៀតដែរផ្ដាំទៀតថាអត់មានទីតាំងនៅខេត្តនៅដើរលក់តាមផ្ទះតាមផ្សារតាមភូមិស្រុកអត់ទេគឺមានតែមកកន្លែងគត់នៅក្នុងពេញស្ទឹងមានចែកថ្មីគឺនៅផ្ទះលេខ 5G ផ្លូវលំភូមិដំណាក់ធំ1សង្កាត់ស្ទឹងមានចែកខណ្ឌមានចែករាជធានីភ្នំពេញអញ្ចឹងជម្រាបហើយជម្រាបទៀតអត់មានសាខានៅណាទាំងអស់ហើយក៏អត់មានសកម្មភាពដើរលក់តាមផ្ទះកុំឲ្យចាញ់បោកវាទៀតគេនិយាយមិនតោះតាគេទៅបោកបានដល់ផ្ទះអស់លុយអត់ប្រយោជន៍ហីបានតែមកខាងខ្ញុំហើយផ្ដាំផ្ញើមួយទៀតសម្រាប់បងប្អូនដែលគាត់ចង់ផ្ញើតំណែងផលិតផលតាមឡានដើម្បីភាពជឿជាក់ព្រោះអីអាផ្ញើតាមវិញអ៊ីម៉ានីអីហ្នឹងអាហ្នឹងបើគេអាចបន្លំគេបោកយកបានបើមិនលេខខាងខ្ញុំចាំលេខខាងខ្ញុំផ្សាយក្នុងវិទ្យុចាំបងប្អូនផ្ញើមកដើម្បីភាពទុកចិត្តផ្ញើមកលេខហ្មងអញ្ចឹងមកតែខ្ញុំផ្សាយវិទ្យុមានលេខការ៉េលេខអីហ្នឹងដែលខ្ញុំផ្សាយឥឡូវហ្នឹងហើយកាប់ទុកផ្ញើលុយមកលេខហ្នឹងទឹកជាលេខក្រុមហ៊ុនអង្គការសមាគមខ្ញុំអញ្ចឹង